ញោមរេនញោមហមារេនពុទ្ធបរិស័ទចូលរួមអង្គធម្មទាននៅប្រទេសឥណ្ឌាមានចំនួន8វត្តក្រុមអបាសិកាហមារេនចំនួនបច្ច័យសរុបបាន1425ដុល្លារសូមអនុមោទនា1425ដុល្លារចូលរួមអង្គធម្មទាននៅវត្តម៉ែទាំង8សូមអនុមោទនាបាទអូសាធុសាធុអបាសិកាអង់គ្លេសផុននិងកូនចៅបាន50ដុល្លារសូមអនុមោទនាសំណាវឿននៅខេត្តកំពង់ឆ្នាំង1000ដុល្លារសូមអនុមោទនាសាធុសាធុសំសិទ្ធិពតជ័យស្រីសុស្រីដល់អបាសិកាដែលបានរួមចំណែកក្នុងការអបឋមកັບទុកក្នុងរៃទ្រពកັບទុកក្នុងពុទ្ធសាសនានេះសូមអបអរសាទរប្រាថ្នាសច្ចវិជ្ជាប្រាថ្នាណាបានប្រាជ្ញូសេចក្តីប្រាថ្នាសាធុអើក្រុមគ្រូដឹកនាំដោយប្រជារិកាក្រុមពុទ្ធបរិស័ទចំណោះជើងវត្តវត្តព្រមចារីហៅវត្តព្រែកក្របៅបច្ច័យចូលរួមបង្កឋានទានបច្ច័យចំនួន810ដុល្លារសូមអនុមោទនាអើបងគ្រូនៅខាងខេតខេតអីគេលោកគ្រូខេតកដាលហ៎បងស្រុកខេតកដាលខេតកដាលខេតកដាលណាបងគ្រូកណាសូមប្រគេនពរបងគ្រូមានបុណ្យយុនយូរផងទាំងពុទ្ធបរិស័ទបណ្ដាយណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាសាធុសាធុនេះកាប់បាត់ឈ្មោះពលានលោកមានចាយ808អូលោកគ្រូព្រះមហាធម្មវិតូធម្មកោវិតូសុវណ្ណសុវណ្ណសឿនវត្តទួលតំពួង100ដុល្លារសូមអនុមោទនាសាធុសាធុសូមប្រគេនពរបងគ្រូប្រាថ្នាយ៉ាងណាបានសម្រេចដូចសេចក្តីប្រាថ្នាបងគ្រូណាអើសាធុសាធុអូមកអបាសកសុលុននិងអបាសិកាអេតនាងនិងបុត្រាបុត្រីនិងមេបធរសកតត្រៃ200,000រៀលកសាង100ដុល្លារបូកនឹង3,500រូបីសូមអនុមោទនាសាធុសាធុ100ដុល្លារ210ហើយលោកខ្មែរ40,000អង្គអូយរបស់កញ្ញាពិភពលោកប៉ selfie 100ដុល្លារបាន200ដុល្លារប៉210ហ៎ប៉ខាងក្រោយ210ប៉100ដុល្លារ200ដុល្លារ210ដុល្លារលុយខ្មែរ40,000កាំងហួរសូមអនុមោទនាសាធុសាធុសូមអើនេះកំផងក្រុមអាចារ្យតុងខេត្តកំពង់មុំហើយនេះថតផងនេះដឹកនាំដោយក្រុមអាចារ្យតុងនៅខេត្តត្បូងឃ្មុំត្បូងឃ្មុំចំនួន1,500ដុល្លារសូមអនុមោទនាសាធុសាធុសូមប្រសិទ្ធពរជ័យសិរីសួស្តីដល់អាចារ្យអឹងតុងប្រុសទាំងកូនចៅ
ប្រាថ្នាយាសូមបានប្រាជ្ញូសេចក្តីប្រាថ្នាសាធុសាធុ1500ព្រមម្ចាស់តងរកផងបាទអបាសិកាយមយេគីចូលបាន500ដុល្លារបាទសង្កត់ត្រៃ500ដុល្លារយមយេគីសូមអធមតនីអោយោមូនេអបាសកហេងលៀនសេងអបាសិកាជាយិនព្រមទាំងកូននិងព្រមទាំងកូនចៅនិងមិត្តភ័ក្ដិបច្ច័យចំនួន465ដុល្លារចំនួនបច្ច័យរូបីបាន500រូបីទៀតសូមអនុមោទនាសាទុកសាទុកយ៉ាងណាបាទបាទបាទអបាសិកាកម្មសុខាអបាសកឧសកប្រទានកូនចៅចំនួន100ដុល្លារមានពធមកគុំសម្លាញ់ស្រុកអង្គរជ័យកំពតចំនួន150ដុល្លារសូមអនុមោទនាតាចូលទាំងហាន100,000ទៀតសូមអនុមោទនាចូលទាំងហាន100,000ជាបាតកាមុំចូលទាំងហាន200,000ទៀតសូមអនុមោទនាបងសាធុបងអូសាធុសាធុតាមបងជាងសេប៉ូឡាត្រៃធំបងលោកសេប៉ូឡាបងរស់រាសីនិងបងធីបងព្រមទាំងកូនចៅនៅឯប្រទេសជប៉ុនចំនួន50ដុល្លារបងងំនិងកូនចៅ50ដុល្លារនៅប្រទេសជប៉ុនរួមទាំងញាតិបកមិត្តបកទាំងអស់សរុបបាន280ដុល្លារសូមអនុមោទនាសាធុសាធុសូមប្រសិទ្ធពរជ័យសិរីសុខសាន្តដល់អបាសកពរញោមសេប៉ូឡាក៏ដូចជាអបាសករស់រស់រាព្រះរាជីនិងបងធីនិងបងមុំនៅឯប្រទេសជប៉ុនសូមមានសុខភាពអបរមោប្រណៃណាសូមបានសម្រេចដូចសេចក្តីប្រាថ្នាសាធុសាធុបាទហើយចង្ហាន200ទៀតអូសាធុសាធុក្រុមអបាសកទរំវន្ថននៅខេត្តកំពង់ឆ្នាំងសង្កត់ត្រៃ2000ដុល្លារសូមអនុមោទនាហើយសូមបច្ច័យសង្កត់ត្រៃចំនួនបាទបច្ច័យចង្ហាន់ចំនួន200ដុល្លារទៀតសូមអនុមោទនាទីសូមអញ្ជើញលោកគ្រូចាក់អង្តងដើម្បីដឹកនាំថ្វាយបង្គំសមាប្រណត្រ័យសមាទានសកសម្ដែងព្រះបរិត្តណាសូមអញ្ជើញថ្វាយទាំងគូសូមអនុមោទនានមោតាសភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោនាអរហតតោសម្មាសម្ពុទ្ធិអាសនមោតតាសភគវៈតោអរហតតោសម្មាសម្ពុទ្ធិអាសតាំងអរហន្តិគុណាសង្ឃយន្តំពុទ្ធិអាសិរសាអ្នកមានមិតាញ្ចពុទ្ធិអាអិមេហិសង្ឃារេភិពុញ្ជាយាមិតាំងស្វាកាតានតិគុណាសាងសវិបតិបដិទាហាយៈសពសម្បត្តិសតិយាសពទុក្ខវិនាសាយៈប្រតាំងប្រោតមង្គលាំងវិបតិបដិទាហាយៈសពសម្បត្តិសតិយា
សព្វរោគវិនាសាយៈប្រតាំងប្រធមង្គលាំងរួមរំរិតអំណាចព្រះបរិទ្ធជាពុទ្ធជ័យកំចាត់កំចាយអសពតុកសពសោកសពរោគសពភ័យសពព្រោះកាយចង្រៃវិនាសន្តិអសេសតោកតសពនិជ័យស្រីសុស្ដីដល់យើងខ្ញុំព្រះករណាទាំងឡាយយោកាសអរតនាំងប្រតាំងក្រោមេតោសោមអនុមោទនីសក្កេកាមេចរោបេកេរិសិកាមតលេកេវិមានេតិបេរតេចង្គាមេតរវណ្ណកហនេកេអវតភូមិកេតេតលវិសមេយតតន្តបនិកេតេតន្តសន្តកេយំមនិវរវចនសតវោមេសនន្តតមេសវនកាលអយំតន្តធម្មសវនកាលអយំបេតន្តធម្មសវនកាលអយំបេតន្តនមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធព្រមជាអីសលោកាចូលគល់ព្រះសាស្តាឲ្យឈ្មោះថាសេរារីបហើយទូលព្រះមហាទេមាតំណាងឲ្យព្រះគ្រូទេវសេដ្ឋាគួយមេត្តាក្នុងការរៀបចំនៅកម្មវិធីបុណ្យណាកថាទានសាមគ្គីមានដែលបានដង្ហែមកពីគ្រប់ទិសទីកន្លែងចូលមកកាន់ទឹកដីនៃពុទ្ធភូមិដើម្បីវេប្រគេនចំពោះព្រះភិក្ខុសង្ឃគុំចាំព្រះភាសានៅនេះទឹកដីនៃពុទ្ធគយានេះនៅរួមទាំងប្រសំទាំង8វត្តមានញាតិយើងពុទ្ធបរិស័ទតែបានគ្រប់អញ្ជើញមកពីប្រទេសអូស្ត្រាលីបានរួមដំណើរជាមួយនឹងចាំប្រកាសណាបានដង្ហែនៅអង្គធនទានមកកាន់ទីនេះផងដែរនៅក្នុងឱកាសពលាព្រឹកល្ងាចនេះក្នុងការសម្ដែងពធមិនបានពេលវែងឆ្ងាយទេដែលពេលពលាយើងក៏មានចំនួនកំណត់ក្នុង4ព្រោះហ្នឹងសម្ដែងរយៈកាលតែ1ម៉ោងទេ1ម៉ោង
អញ្ចឹង15នាទីមួយព្រះអង្គហើយដោយសារអត់មានពេលវេងហើយបើមានពេលវេងកម្មវិធីសន្ទនាពធតែម្ដងប៉ុន្តែអត់មានពេលអញ្ចឹងគឺសំគួរតាមការពេលវេលាណាមួយគឺយត្តយោពុទ្ធបរិស័ទបានគោរពអញ្ជើញមកតាមផ្លូវក៏មានសភាពនឿយហត់តាមផ្លូវកាយខ្លះក៏មកដោយស្រួលខ្លះក៏មកដោយលំបាកតាមយន្តហោះតាមរថយន្តបន្តមកដល់ទឹកដីនៃពុទ្ធភូមិនេះពុទ្ធគយានេះនៅក្នុងការសម្ដែងពធតេតងទៅក្នុងរឿងបុណ្យកឋិនទានយត្តយោមពុទ្ធបរិស័ទជ្រាបហើយក្នុងបុណ្យកឋិនទានគឺជាបុណ្យមួយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពុទ្ធានុញ្ញាតណាដល់ព្រះភិក្ខុសង្ឃដែលបានគង់ចាំព្រះវស្សាអស់ត្រីមាសណាពេញបរិបូរត្រឹមត្រូវមិនឲ្យកន្លងនៃវស្សាដូចយ៉ាងថាដាច់ព្រះវស្សាហើយជាភិក្ខុដែលណាគង់ចាំព្រះវស្សាទី1អញ្ចឹងបានក្នុងហេតុដែលនាំឲ្យយត្តយោមពុទ្ធបរិស័ទអាចដើម្បីធ្វើបុណ្យកឋិនបានព្រោះអាស្រ័យហេតុ3យ៉ាងបើខ្វះណាមួយគឺមិនអាចធ្វើនៅអង្គកឋិនទានមកកាន់ទីកន្លែងនឹងបានទេនៃទី1គឺកាលបើថាកាលពេលវេលាណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតគឺចំនួន29ថ្ងៃគឺចាប់ពីថ្ងៃ100ខែអាសត់ទល់នៅថ្ងៃ15កើតខែកដិកអានឹងគឺជាហេតុទី1ហើយទី2ហើយគឺសម្ដែងទៅលើបុគ្គលបុគ្គលគឺសម្ដែងទៅលើភិក្ខុសង្ឃដែលបានចាំព្រះវស្សាហើយបើសិនជាភិក្ខុសង្ឃនឹងមិនបានចាំព្រះវស្សាទេប៉ុន្តែទីកន្លែងនឹងគឺមិនអាចដើម្បីទទួលនៅកឋិនជ័យវរបានទេតែតើតែភិក្ខុសង្ឃនឹងបានគង់ចាំព្រះសត្យតូននឹងបុគ្គលហើយបុគ្គលនឹងបានគង់ចាំព្រះវស្សានៅក្នុងទីនឹងហើយគ្រប់ពេញបរិបូរ3ខែហើយការចាំព្រះវស្សាយត្តយោមពុទ្ធបរិស័ទមិនតេតងនឹងសីមាទេរឿងភិក្ខុគង់ចាំព្រះវស្សាគឺសំកំណត់ទៅដល់ទីកន្លែងដែលសំគួរជាពិសេសគឺមានទីសេនាសនៈដែលអាចគង់អាស្រ័យបានគឺភិក្ខុចាំព្រះវស្សាក្នុងទីនឹងគឺជាបុគ្គលដែលសំគួរក្នុងការទទួលនៃកឋិននៃចីវរវត្ថុកឋិនគឺសំដៅទៅលើត្រៃចីវរបើមិនមានត្រៃចីវរក៏មិនអាចសម្រេចទៅជាបុណ្យកឋិនឬក៏សម្រេចទៅជាកឋិនបានទេហើយដល់តែពេលបានបំពេញបុណ្យកុសលហើយតែយើងត្រូវរក្សាបុណ្យកុសលដោយបែបណាតែព្រោះបុណ្យកុសលមិនមែនសម្រេចត្រឹមតែកន្លែងបំពេញហើយទេណាបើសិនជាយើងបំពេញបុណ្យហើយមិនចេះរក្សាបុណ្យបើនិយាយថាបុណ្យនឹងមិនមានអានុភាពគ្រប់គ្រាន់ទេមិនមានអានុភាពហើយមិនមានកម្លាំងគ្រប់គ្រាន់ទេជាបុណ្យកុសលគ្រប់បានគ្រប់គ្នាសូមអនុមោទនាតែតើយើងបំពេញទៅបានបុណ្យកុសលច្រើនប៉ុន្តែព្រះអង្គគ្រូថាមិនឲ្យនិយាយពីកថានេះទេព្រោះញាតិញោមធ្លាប់បានស្ដាប់ហើយសូមឲ្យនិយាយតែពីរឿងសច្ចធម៌ធម៌តាដែលញាតិញោមស្ដាប់ហើយមានចិត្តរីករាយជ្រះថ្លាធ្វើបុណ្យកុសលបានច្រើន
តាមខ្ញុំកណ្ណាអាត្មារំពឹងសញ្ជឹងមើលទៅធម៌ដែលធ្វើឲ្យបានបនច្រើនគឺគ្មានអ្វីក្រៅអំពីពុទ្ធដីកាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់សម្ដែងទុកដែលមានគោលការណ៍3ទី1សពបាបសក្ការណង5មិនឲ្យយើងបៀតបៀនគ្នាណាដោយកាយដោយវាចាដោយចិត្តដោយអារម្មណ៍រង្គៀសរង្គើដោយប្រការណាមួយយើងក៏មានអារម្មណ៍បែបហ្នឹងនេះចិត្តជាកុសលមួយកើតឡើងទី2កុសលអសោបសម្បទាឲ្យញ៉ាំងកុសលមហាកុសលដែលយើងបានមកដល់ស្រុកព្រះហើយគឺក៏បីលះនៅអ្វីដែលជាសត្រូវចំពោះផ្លូវចិត្តយើងទាំងអស់គ្នាដូចជាការដំណើរដើររួមគ្នាអញ្ចេះវាមានស្រួលខ្លះទុកខ្លះវេទនាខ្លះដូចជាកលៃស្នាក់អាស្រ័យសម្រាប់សម្រានគេងសឹងហ្នឹងណាបងនៃជាតិកំណើតដូរយកនៅទីកលៃដ៏ប្រសើរដូរយករុកស្អាតដូរយកនៅទ្រព្យសម្បត្តិច្រើនដូរនៅយសៈបរិវារដូរសពគ្រប់រហូតទៅដល់មានឧបនិស្ស័យទន់ប្រសាសនាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌ទៅរួចចាក់ទុកទាំងអស់គ្នាអនុមោទនីមិនហ៊ានយូរទេញោមហើយថ្ងៃនេះបានមកបំពេញបុណ្យគឺបុណ្យកឋិនបាទបុណ្យហ្នឹងបុណ្យផ្នែកលះបាទហៅថាបុណ្យថ្នាក់ទៀនគឺថ្នាក់លះហើយតាមពុទ្ធសាសនាប្រពុតជាម្ចាស់ព្រះអង្គសម្ដែងអំពីការឲ្យទៀនឲ្យទៀនហ្នឹងគឺមានន័យថាជាលះបើជាចាកចេតនាទៀនណាចេតនាលះបង់ដើម្បីឲ្យដល់អ្នកដទៃគឺជាទៀនទៀនហ្នឹងគឺជាបុណ្យហើយដែលទៅជាបុណ្យបានហ្នឹងដោយសារទឹកចិត្តជ្រះថ្លាទឹកចិត្តរីករាយនៅក្នុងការធ្វើហើយថ្ងៃនេះចាំបញ្ជាក់ថាទឹកចិត្តដែលជ្រះថ្លារបស់យើងនឹងឯងគឺជាបុណ្យហើយតាមពិតនៅក្នុងពុទ្ធសាសនាហ្នឹងនិយាយអំពីការលះបង់ហ្នឹងហាក់បីដូចជាថាឲ្យគេទៅវាអស់យើងហើយវាអស់មែនយើងឲ្យទៅអស់មែនឲ្យយើងទៅមានលុយមានកាក់ទៅឲ្យទៅអស់មែនប៉ុន្តែសួរថាយើងបានអីមកវិញឲ្យហើយហ្នឹងបានការពេញចិត្តបានការរីករាយបានការត្រេកអរអាការបានការត្រេកអរយើងទិញអត់បានទេញោមអរនេះយើងទិញអត់បានទេយូរកាលយើងដើរលេងមកឆ្អែតអត់សប្បាយមកសប្បាយសប្បាយនឹងធ្វើបុណ្យសប្បាយនឹងការលះបង់ឲ្យដល់ប្រសង្ឃឬក៏ឲ្យដល់ណាដែលយើងចង់ឲ្យគឺយើងសប្បាយចិត្តនឹងរឿងនឹងទៅវិញហើយការសប្បាយចិត្តបែបនេះគឺមិនមែនចិត្តតែបានទេយើងចង់ទិញកន្លែងណាក៏មិនបានដែរអញ្ចឹងវាជាការអប់រំចិត្តមួយដែលធ្វើឲ្យចិត្តរបស់យើងបានសប្បាយបានការរីករាយបាននៃការជ្រះថ្លាបើក្នុងពុទ្ធសាសនានិយាយថាការជ្រះថ្លាបាននៃការជ្រះថ្លាពុទ្ធនីណាសុំអរគុណព្រះក្រុមអាចារ្យតោក្រុមផែងដែលបានរតនីនៅអាវាតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងទៀតទងនៅក្នុងដំណើរនៃសង្សារវដ្តហើយយត់យងពុទ្ធបរិស័ទដែលយើងបានមកបំពេញបុណ្យកុសលសំខាន់យើងបានឱកាសស្ដាប់នៅពុទ្ធោ
ហើយយើងពិចារណាទៅនៅក្នុងពុទ្ធោដែលព្រះអង្គទ្រង់ប្រកាសសម្ដែងតាកតងទៅនៅក្នុងជីវិតរបស់យើងក្នុងនៃពុទ្ធោហ្នឹងមិនអ្វីណាដល់តៃអំពីជីវិតពិតរបស់យើងទេញាតិជនហើយអ្វីដែលយើងបានទទួលក្នុងបច្ចុប្បន្នសម័យហ្នឹងឥឡូវហ្នឹងគឺយើងត្រូវសិក្សាបន្តិចទៅនៅក្នុងជីវិតរបស់យើងគឺអាស្រ័យទៅលើផលកម្មដែលយើងបានសាងមកអញ្ចឹងហើយបាននៅក្នុងខណៈពេលដែលយើងត្រូវបំពេញបុណ្យកុសលយើងអត់ដឹងថាកុសលដែលយើងធ្លាប់សាងពីមុនមកបែបណាយើងមិនដឹងកម្មដែលយើងបានសាងនឹងបែបណាប៉ុន្តែអ្វីដែលយើងទទួលនៅក្នុងបច្ចុប្បន្ននេះបានបញ្ជាក់ប្រាប់ថាគឺកាលនោះគឺយើងធ្វើបែបហ្នឹងនឹងការបំពេញបុណ្យកុសលក៏សូមប្រគេនពរហើយនឹងជូនពរដល់ក្រុមចាស់គ្រប់ព្រះអង្គយើងពុទ្ធបរិស័ទបាននូវសេចក្តីសុខរហូតទាំងក្នុងបច្ចុប្បន្នទៅដល់ជីវិតដំណើរនៃការប្រព្រឹត្តទៅរហូតទាំងលោកនេះទាំងលោកខាងមុខគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីអត់ពីសំដាច់ព្រះភ័ង្គក្បួនកាន់ឡងរាប់ពាន់ឆ្នាំនេះនេះសាលតែសាវៈងេព្រះភ័ង្គវិទេសនាងេធម្មីវិរងក្រៃជាបឋមសូមនមស្ការចំពោះគុណរតនត្រ័យទាំង3ព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមនមស្ការគុណម្ចាស់គ្រប់ព្រះអង្គហើយសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ទូទាំងប្រជាជាតិកម្ពុជាក៏ដូចជាបណ្ដាប្រទេសផ្សេងៗអ្នកកាន់ពុទ្ធសាសនាហើយអញ្ចឹងថ្ងៃនេះដែលជាខ្ញុំអកណាអាត្មាភាពដែលជាតំណាងឬក៏ជាជំនួយការព្រះទេវស្ថាបនិតពុយមេតាបានរៀបចំអង្គកថាទានពរអង្គកថាទានហើយហែចេញពីវត្តខ្មែរពុទ្ធគយាក្នុងថ្ងៃនេះដើម្បីទៅវេប្រគេនព្រះសង្ឃហើយនៅកន្លែងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងពោហើយមានព្រះមហាតេមាចដែលតំណាងព្រះទេវស្ថានព្រះពវិតាឥឡូវនេះរៀបចំចេញហែទៅឥឡូវហើយប៉ុណ្ណាសូមញាតិញោមទាំងអស់ដែលមិនបានមកទេសូមអនុមោទនាជាថ្លាត្រៃអរជាមួយមហាអង្គធនទាននៅដែនដីពុទ្ធភូមិពោកសាងវត្តខ្មែរទាំង8មានទីប្រសូតត្រាស់ដឹងព្រះនិព្វានសម្ដែងធម្មចក្រតាំងគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមពរយ៉ាងកឹកកក្រែងពរឲ្យចូលរួមឲ្យអង្គធិនចំពោះទៅព្រះមហាពោធិព្រឹកចេញពីវត្តខ្មែរពុទ្ធគយាពរសូមអនុមោទនីខ្ញុំកាណាទាំងពីរព្រះអង្គដែលតំណាងដល់កំពង់ពួររបស់ព្រះទេវស្ថាបនិតពុយមេតា
ព្រមទាំងប្រតិជនប្រទេសរាណុធរៈគ្រប់ព្រះអង្គដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅអំពីខ្ញុំបកណ្ណានៅក្នុងវេលាគ្រាឥឡូវនេះខ្ញុំបកណ្ណាក៏បានរៀបចំនៃគណៈធម្មាត្រាដង្ហែអង្គធនទានចំពោះទៅកាន់ទីដែលព្រះសម្មាសម្ពុទ្ធនៃយើងទ្រង់បានត្រាស់ដឹងចំចិត្តដេផេនដៃដូច្នេះសូមពុទ្ធបរិស័ទទាំងអស់ធ្វើសេចក្តីជ្រះថ្លាចំពោះសង្ឃវិជ្ជនីឋានដ៏ធំជាទីសង្ឃវិជ្ជនានសង្ឃវិជ្ជនីឋានទី2នៃព្រះសម្មាសម្ពុទ្ធនៃយើងទ្រង់បានត្រាស់ដឹងដូច្នេះសូមពុទ្ធបរិស័ទទាំងអស់ទស្សនានៅសកម្មភាពដែលខ្ញុំបកណ្ណាតំណាងដ៏ខ្ពង់ខ្ពស់របស់ព្រះទេវស្ថាបនិតពុទ្ធមេត្តានឹងកំពុងតែរៀបចំដង្ហែអង្គធនទានដែលមានព្រះពុទ្ធសង្ឃចូលរួមមានព្រះអង្គគ្រូមកពីប្រទេសអូស្ត្រាលីមានព្រះអង្គគ្រូនិមន្តមកពីខាងសហរដ្ឋអាមេរិកមានញោមមកពីខាងជប៉ុនមានញោមមកពីខាងរាជធានីភ្នំពេញលោកជំទាវអេដាមទាំងអស់ប្រុសស្រីឃើញថាមកយ៉ាងច្រើនបូកសរុបទៅប្រមាណជា200អង្គអ្នកនៃអង្គកថានិទានដែលកំពុងតែដង្ហែទៅពេលឥឡូវនេះសូមធ្វើសេចក្តីជ្រះថ្លាចំពោះការដង្ហែអង្គធនទានចំពោះទៅកាន់ទីដែលព្រះសម្មាសម្ពុទ្ធនៃយើងដែលបានត្រាស់ដឹងដល់អនុត្តរសម្មាសម្ពុទ្ធញ្ញសូមអនុមោទនីនៃជាប្រធានខ្ញុំគណៈសូមនមស្ការចំពោះប្រធានរាណុធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លានិងសូមចម្រើនពរដល់ឯកឧត្តមលោកជំទាវញាតិយងពុទ្ធបរិស័ទដែលបានគោរពអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យកថានិទាននៃទឹកដីនៃពុទ្ធភូមិក្នុងថ្ងៃ15កើតពេញបរមីខែកដឹកជាថ្ងៃចុងក្រោយនៃកថានិទានបានរួបរួមជាសាមគ្គីដើម្បីត្រៀមដង្ហែអង្គកថានិទានចេញពីវត្តខ្មែរពុទ្ធគយាឆ្ពោះទៅកាន់ទឹកទីកន្លែងដែលព្រះអង្គត្រាស់ដឹងហៅថាមហាពោធិព្រឹក្សឬរតនបល្ល័ង្គដែលជាទីជ្រះថ្លារបស់មនុស្សនិងទេវតាទាំងឡាយហើយពុទ្ធបរិស័ទប្រសងគ្រប់វងបានរួបរួមជួបជុំគ្នាដើម្បីរៀបក្បួនដង្ហែអង្គកថានិទានតែទៅកាន់ទីនោះដើម្បីវេថ្វាយចំពោះភិក្ខុសង្ឃទាំងសូមប្រសងគ្រប់វងញាតិយមពុទ្ធបរិស័ទត្រេកអររីករាយអនុមោទនានៅចំណែកនៃបន់នៃអង្គកថានិទានដែលបាននិមន្តនឹងអញ្ជើញមកពីប្រទេសអូស្ត្រាលីក្តីញាតិញោមអញ្ជើញមកពីស្រុកខ្មែររីកមកពីប្រទេសផ្សេងផ្សេងរួមគ្នាដង្ហែសូមត្រេកអរអនុមោទនានៅចំណែកបន់គ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាគោអរគុណណាស់ព្រះអង្គគ្រូណាស់សូមអនុមោទនាអាចនៅទីនៅទីហើយអង្គធិដ្ឋានអាចនៅទីអ្នកទី
ពុទ្ធបរិស័ទទូទាំងក្នុងប្រទេសជាបឋមខ្ញុំកាណាសូមក្រាបថ្វាយបង្គំខ្ញុំ3នៃព្រះត្រៃរតដោយសេចក្តីជ្រះថ្លានឹងសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃគ្រីស្ទយោសម្តេចព្រះសង្ឃយោរងព្រះមន្ត្រីសង្ឃព្រះទេរានុត្រៈគ្រប់ប្រងដោយសេចក្តីជ្រះថ្លានឹងសូមក្រាបថ្វាយបង្គំព្រះទេវសទ្ធាបណ្ឌិតពុយមេតាព្រះអង្គជាបច្ចារតកាវត្តខ្មែរទាំង8និងជាបច្ចារតកាវត្តកោះមេតាពុរិវងនិងជាបច្ចារតកាវត្តនៅឯទីក្រុងភីឡាដាប់ជានៃសហរដ្ឋអាមេរិកនៃចៅរការប្រទេសជប៉ុនទាំង11វត្តដោយសេចក្តីជ្រះថ្លានៅក្នុងវេលាគ្រាឡោនេះគឺជាថ្ងៃ15កើតខែកដិកឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2018ហើយខ្ញុំប្រកាសណាព្រះមហាតេមាចបានដឹកនាំគណៈធម្មយាត្រាពីព្រះរាជាណាចក្រកម្ពុជាហើយក៏ដូចជាមកពីសហរដ្ឋអាមេរិកមកពីអូស្ត្រាលីដែលដឹកនាំដោយព្រះតេជគុណព្រះមហាសម្បូរហើយក៏ដូចជាពុទ្ធបរិស័ទមកពីខាងប្រទេសជប៉ុនបានចូលរួមបច្ច័យហើយញាតិញោមពុទ្ធបរិស័ទពីខាងសហរដ្ឋអាមេរិកហើយញាតិញោមពុទ្ធបរិស័ទចូលតាមរយៈតេជគុណព្រះទេវសថាបណ្ឌិតពុយមេតានៅឯទីក្រុងភីឡាដាប់ជានិងរដ្ឋផ្សេងៗដែលបានចូលរួមបច្ច័យកឋិនហើយខ្ញុំប្រកាសណាចូលរួមដង្ហែអង្គកឋិនទានដែលសូត្រនៅទីក្រុងភ្នំពេញហើយនៅកំពង់សោមខេត្តត្បូងឃ្មុំប្រទីមានជ័យជាច្រើនខេត្តទៀតដែលបានរៀបរាប់អស់ដូច្នេះសូមពុទ្ធបរិស័ទធ្វើសេចក្តីជ្រះថ្លាចំពោះការដង្ហែអង្គកឋិនទានតាំងពីវត្តខ្មែរពុទ្ធគយារហូតមកដល់ទីដែលព្រះសម្មាសម្ពុទ្ធនៃយើងប្រកបានប្រាប់ដឹងការដង្ហែអង្គកឋិនទានតាំងពីវត្តខ្មែរពុទ្ធគយារហូតមកដល់ទីដែលព្រះសម្មាសម្ពុទ្ធនៃយើងប្រងបានត្រាស់ដឹងចម្ងាយប្រមាណជា 1,000 ម៉ែត្រដោយពុទ្ធបរិស័ទដើរដោយស្មើជើងដោយសេចក្តីជ្រះថ្លារំភើបសម្បីតែលោកជំទាវអេដាមពុទ្ធបរិស័ទដែលគាត់មកគាត់រំភើបញាប់ញ័រណាគាត់ថាមិនដែលទេជាប្រវត្តិសាស្ត្រហើយដែលគាត់មកមួយឆាកជីវិតរបស់គាត់ដូច្នេះអាត្មាភាពគាត់ទៅលឺនឹងក៏មានបិតិសោមនស្សរីករាយដូច្នេះសូមពុទ្ធបរិស័ទទាំងអស់ត្រេកអរអនុមោទនាក្នុងបុណ្យកឋិនទានមហាសាមគ្គីដែលដង្ហែមកពី25ខេត្តក្រុងនិងក្រៅប្រទេសយ៉ាងច្រើនសន្ធឹកសន្ធាប់ប្រមាណជាង200អង្គអ្នកនៃគណៈធម្មយាត្រាដែលដឹកនាំដោយខ្ញុំប្រកាសណាព្រមទាំងប្រតិជនព្រះទេរានុត្រៈគ្រប់ប្រអង្គហើយឃើញថាមានបិតិសោមនស្សរីករាយរំភើបអត់ឧបមាគ្មានអ្វីជាទីពឹងមានតែការបំពេញបុណ្យដូច្នេះខ្ញុំកាណារៀបរាប់យកសង្ខេបបែបខ្លីប៉ុណ្ណេះក៏សូមប្រមែប្រមូលកងការមហាកុសលនឹង
ត្រែកអនុមោទនាក្នុងពិធីដង្ហែអង្គធិនទាំងអស់គ្នាសូមអនុមោទនាបាទសូមអរនុមោទនាសូមតាំងចិត្តនមស្ការទាំងអស់គ្នាសូមថ្វាយបង្គំព្រះសង្ឃព្រះសង្ឃនៅក្នុងឱកាសវេលាពេលនេះគឺគណៈអង្គធិនទានបានដង្ហែមកកាន់ពុទ្ធរាជាទីកន្លែងដែលព្រះអង្គបានត្រាស់ដឹងហើយកំពុងតែធ្វើពិធីប្រតិសិននៅគឺនៃព្រះមហាពោធិព្រឹក្សដែលជារតនបល្ល័ង3ជុំដើម្បីវេប្រគេនចំពោះភិក្ខុសង្ឃចឹងសូមប្រសងគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទត្រេកអរអនុមោទនានៅនៃការដង្ហែអង្គធិនទានប្រតិសិននៅគឺនមហាពោធិព្រឹក្សជាទីកន្លែងត្រាស់ដឹងរបស់ព្រះអង្គគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាការដង្ហែអង្គធិនទានមហាសាមគ្គីដើម្បីវេប្រគេនចំពោះភិក្ខុសង្ឃនៅនេះទឹកដីពុទ្ធគយាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាមហាកុសលគ្រប់ព្រះអង្គគ្រប់គ្នាសាធុសាធុសាធុណានៃអង្គធិនទានរបស់យើងបានដង្ហែមកកាលនេះគឺជាការប្រព្រឹត្តទៅតាមពុទ្ធានុញ្ញាតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងដល់ភិក្ខុទាំងឡាយអនុជានិមិភិក្ខវេកាលណាបើភិក្ខុសង្ឃបានគង់ចាំព្រះវស្សាអស់ត្រៃមាសហើយមានសិទ្ធិក្នុងការទទួលនូវកឋិនជ័យវោដែលព្រះអង្គទ្រង់អនុញ្ញាតដោយទឹកចិត្តជាស្រារបស់សទ្ធានៃពុទ្ធបរិស័ទចឹងសូមឲ្យញាតិញោមតាំងចិត្តត្រេកអរអនុមោទនារីករាយនៅក្នុងបុណ្យកុសលទាំងពុព្វចេតនាក្តីទាំងមុញ្ញចេតនាក្តីទាំងអបរាប្រចេតនាដែលយើងកំពុងតែបំពេញនេះគឺតិចទៀតនឹងបានបំពេញនៅមុញ្ញចេតនាវេនៃកឋិនទានថ្វាយចំពោះភិក្ខុសង្ឃហើយបន្ទាប់ពីមុញ្ញចេតនានឹងញាំងចិត្តឲ្យកើតនៅអបរាប្រចេតនាត្រេកអរនៅក្នុងបុណ្យកុសលដែលយើងបានបំពេញហើយសូមឲ្យបុណ្យកុសលមានកម្លាំងនិងមានអានុភាពយ៉ាងក្រៃលែងដោយអំណាចនៃអបរាប្រចេតនាគឺរក្សានៅកុសលដែលយើងបានធ្វើហើយទឹកចិត្តរីករាយក្នុងការបំពេញនូវបុណ្យកឋិនទាននេះទាំងអស់គ្នាអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទរក្សាទឹកចិត្តយ៉ាងណាដើម្បីត្រេកអរនៅក្នុងបុណ្យកុសលគ្រប់ព្រះអង្គគ្រប់គ្នាទាំងពុព្វចេតនាមុចរចេតនាទាំងអបរាប្រចេតនាទាំងអស់នេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនាមហាកុសលសូមអនុមោទនាបុណ្យ